សូមលាចាក់ផែនដីតាំង profile អពីស្អីហើយហើយវាកើតហើយមានជីវិតតែមានបញ្ហាហើយហើយមានបញ្ហាតែមានមកស្រាយហើយអញអ៊ំម៉ែម្នាក់ដែរតើតែមានក្បាលមួយតែឯងណា ម៉េចឯងបាត់ឈួតនៅអញអាណិតម៉ែឪឯងណាដូចអញនេះមីងឯងម្នាក់ដែរតាឯងមានរឿងអីថៃបានប្រាប់អញថៃបានទៅផុសត្រាម៉ា វាមិនឯងអាស៊ីហ៎ ខ្ញុំមានមិនខ្ញុំបង អាមានមិនទៀតណមអើយ នៅតែមានមិនមានមិនហ្នឹង មានរឿងអីឲ្យលើកមកមកនឹងប្រាប់បងបងមកតែដល់អ្នកណាចាត់ទុកឯងជាជាប្អូនរាប់អាននេះលើសបង្កើតបាទណមឆ្លាញ់ឯងលើអញទៀត អើមិញថានៅកាហ្វេណាមនុស្សច្រើនហើយហ៊ាននិយាយឥឡូវ private ហើយហើយមានរឿងអីប្រាប់បងមកប្រាប់ឲ្យអស់មកអាប្អូនបង ខ្ញុំជពាក់គេជាង10000នោះបងអើយ អើយកឯងយកលុយទៅធ្វើស្អីអាចពាក់គេទៅដល់ជាង10000នោះ ឯងជពាក់គេតែដល់ពីសមត្ថភាពឯងឯងមកខែមកឯងរាប់បានមកឯងមានអីសំអាងបានជពាក់គេដល់ម៉ឺនជាង ហើយមករកគេទៅអីហ្នឹងអាទីគ្មានអ្នកណាចង់ជួបឯងទេ ចេះឆ្ងាយទៅណាទៅកុំឲ្យឃើញមក អញជឿហើយពេលមានបញ្ហាសិតតែប្រាប់មកដល់តែពេលមានបញ្ហាឆាត់លែងតប មិនចា មិនអីគេអ៊ំ អញឃើញតែផងឈួតឈួតចឹងហើយវាកើតហើយ ហោះអីគេអ៊ំ ស្អីសូមលាចាក់ផែនដីតាំង profile អពីស្អីហើយហើយវាកើតហើយ ខ្ញុំមានកាត់អីណាអ៊ំខ្ញុំផុសលេងតា ហើយកាត់សម្លេងអូមិនច្បាស់ហាមានជីវិតតែមានបញ្ហាហើយហើយមានបញ្ហាតែមានមកស្រាយហើយចូលមកមួយឲ្យដោះមួយចូលមកមួយឲ្យដោះមួយមានរឿងអីប្រាប់អ៊ំប្រាប់មីងប្រាប់ម៉ែឪបងប្អូនអញអ៊ំម៉ែម្នាក់ដែរតើតែមានក្បាលមួយតែឯងណាណោះបើមិនគ្នាណោះមានណោះខំតែក្បាលតែកតុយណោះ ខឹងរឿងគេអ៊ំ អារឿងឯងក៏ឈួតឈួតហ្នឹងណោះវាដល់មកឯនេះបោះណោះវាថាជួបឯងវាលត់ឯងទៅជួបវាគាត់អីឡប់ឡប់ចឹង ម៉េចឯងបាត់ឈួតនៅអញអាណិតម៉ែឪឯងណាឲ្យកូនរៀនអស់លុយមកកណោកូនមកឈួតចឹង ឈួតមិនវិញមិញ ឯងធ្វើឯងដឹងខ្លួនឯងហើយ ខ្ញុំធ្វើអីគេខ្ញុំ ហើយរងថ្ងៃមានមីងមានអ៊ំមានម៉ែឪបងប្អូនដូចអញនេះមីងឯងម្នាក់ដែរតាឯងមានរឿងអីថៃបានប្រាប់អញថៃបានទៅផុសត្រាម៉ាដល់ទៅពេលឯងទៅផុសអញ្ចឹងគេមើលមកដូចពួកអញនេះដូចក្រលហេងហាមណាស់អញ្ចឹងណែប្រយ័ត្នអញវាយបាត់ឈួតអញវាយមិនដឹងក្មួយតែក្មួយក៏ដោយក្លោះក៏ដោយអញវាយដែរ នេះកំពុងអាណាត់វាមកកាហ្វេដើមភូមិនេះទម្រាំនឹងវាបានថាមកនេះមកបើឯងមកបន្តិចមកបញ្ញាប់ដូចតែគ្នាទេខ្ញុំសុំគេលេតឡើងមួយម៉ោងនេះព្រោះរឿងហ្នឹងវាសំខាន់ណាស់ម្នាក់មួយម៉ាត់បកមកជួយគ្នាទៅអាមនុស្សបាក់ទឹកចិត្តហ្នឹងវាមានអីទេក្រៅពីការលើកទឹកចិត្តគ្នាហ្នឹង អូនឲ្យយក fresh តែទឹកមុំពូមួយអាដបអូយឯងវាបញ្ញាប់ណា បញ្ញាប់ដូចគ្នាហ្នឹងហ្មង ថានាំឯងនិយាយតែឯងទៅ អាហ្នឹងមិននិយាយតែឯងមិនកើតវាសាបតមានគ្នាជួយគ្នាចឹង ឥឡូវវាចេញមកនៅ វាថាមកហើយ អើយស្អីស្អីចាតែគិតអីឈួតឈួតចេះមើលតែទៅវាទីមើលឯងបញ្ញាប់អូនអោនេះមកមក មកហាងកាហ្វេអត់ហូបកាហ្វេចា រឿងស្អាកហៅតែទឹកមុំ fresh ដាក់ឲ្យឆ្លាស់កំពួងកតិច អាហ្នឹងឥឡូវមានដបចឹងទៀត fresh តែទឹកមុំមានដបនេះ អូ ចេញមកនេះកាន់នេះកាន់ទៅគឺវារឿងលក្ខណៈវាតំណងកាន់ណា តំណងកាន់ស្រួល រសជាតិតែមួយហ្នឹងគាត់ថាវានេះវាយើងយើងវានេះវាយើងវាសោកស្រាយជាមួយអារូបរាងដបគេដែរហ្នឹងណា បាទ ដាក់ឲ្យឆ្លាស់មួនកតិច អូនោះមក ឯណាមកហើយកី នោះបាទ បង អញមិនសមអីទៅចិញ្ចឹងសោះហ่าមនុស្សចូលចិត្តធ្វើឲ្យគេសើចទៅសុបាយឥឡូវមកខ្លួនឯងវាទៅដុនដាបផ្លូវចិត្តដល់ថ្នាក់ហ្នឹងពុយបែបបងហ៎បើឯងនិយាយមុន ហេឯងមិននិយាយទៅនៅចាំអញនិយាយមុនទៀត បើឯងចាស់ជាងគេ ត្រូវនិយាយដូចគ្នាហ្នឹងវាមិនឯងអាទីហ៎ ខ្ញុំមានមិនខ្ញុំបង អាមិនមិនទៀតណមអើយ នៅតែមានមិនមានមិនហ្នឹង អានេះនំនេះណាត់គ្នាសុកចិត្តលែតការងារដោយសាររឿងវាវាថាមានមិនដល់អញ្ចឹងយើងណាត់ខកអត់ប្រយោជន៍អញ្ចឹង បើឯងអត់និយាយចេញមកសួរតែគេដោះស្រាយជួយដោះស្រាយមិនកើត ដល់តែឯងមានរឿងអីវាមានរឿងអីដល់អញ្ចឹង ហើយនៅបៀមទុកនៅហ្នឹងហ៎ ហើយគ្មានរឿងអីអញ្ចឹងរឿងឯងពីមុនអញ្ចឹង មនុស្សឯងពីមុនមិនអញ្ចឹងទេណា អី មនុស្សចូលចិត្តធ្វើគេសើចសប្បាយឯងឃើញឯងក្រៀមត្រោះក្រៀមត្រោះមុខឯងឡើងសកូល ហើយឥឡូវបើថាថាឆាតស៊ូទៅក៏លោកថាវាពិបាកនេះឥឡូវអាមកជួយផ្ទាល់ចង់មកដោះស្រាយឲ្យប៉ុណ្ណឹងហើយនៅនៅមានរឿងអីឲ្យលើកមកមកនឹងប្រាប់បងបងមកតែដល់អ្នកណាចាត់ទុកឯងជាជាប្អូនរាប់អាននេះលើសបង្កើតតែប្អូនអញអញដែរឆាតស៊ូមួយបាត់មកអាមិនបិចទៅ ឯងនិយាយមកនិយាយតាមត្រង់មក បាទនាំឆ្លាញ់ឯងលើអញទៀតទឿនអញ មើលថ្ងៃថ្ងៃណារកពេលមកជួអាទីតិចមកឯងចេះនេះទៅចឹងមរឹសជាកាន់តែធ្ងន់ទៅធ្ងន់ទៅនេះអានេះអញសរសើរមែន ហើយប្រាប់មកមានរឿងចេញពីចិត្តមកសើបងប្អូនទេ ហើយលាក់លាក់ទៅក្នុងចិត្តម្នាក់ឯងហ៎ហើយហើយមួយទៀតឯគេហ្នឹងហៅហៅហៅមកហូបចុកអីមកមកលែងលែងជួបអ្នកណាទាំងអស់អាហ្នឹងហ្នឹងដល់ដល់ពេលនៅម្នាក់ឯងមានរឿងម្នាក់ឯងលាក់ទុកម្នាក់ឯងសងំឲ្យខ្លួនឯងឆ្ងាយពីគេមកនៅម្នាក់ឯងទាញទៅដល់ផ្លូវហ្នឹងទៅដល់ផ្លូវគិតខ្លីហ្នឹង ឃើញទេ អាហ្នឹងសំខាន់ណាស់អានោះអារឿងហ្នឹងមានបញ្ហាផ្លូវចិត្តហ្នឹងគេឲ្យនៅតែឯងទេ ហ្នឹងបងយើងចេញមកក្រៅហ្មងមករកមនុស្សដែលជឿទុកចិត្តបានណាយល់ចិត្តយើង ថ្ងៃអ៊ំវាមីវាមិនមែនអ្នកអ្នកក្រណាសិតសិតសិតអ្នកមានហ្មង មកចុះ ហោះឲ្យដូចដូចពួកយើងបងបងរាប់អាននេះម៉ែអ៊ូខ្លួនឯងក៏ថាយើងវាក៏វាមិនអន់ម៉ាក់ដែរអានំអញ្ចឹង អញ្ចឹងមកថាបើមានរឿងអីប្រាប់មកបងចាំទៅជួយទេ ខ្ញុំមានរឿងអី ហឹម ឯងនៅតែអញ្ចឹង ឯងមើលគេ ឯងនៅតែអញ្ចឹងឯងឡប់ឈួតឯងអញដឹងនិយាយថាម៉េចទៀតទេបើដល់ពេលពួកអញលះបង់ស្រឡាញ់ឯងជាងបងបកើតទៀតឯង ហើយបើថាយើងមិនដឹងរឿងទៅវាដឹងហើយវាបង្ហាញតាម social media ហើយ គ្មានស្អីទេប៉ុន្តែវាខុសប្លែកវាប្លែកប្លែកឡើង180ដឺក្រេហ្មងហ្នឹង ហើយ post story status ប្លែកប្លែក អើ ហើយឲ្យឲ្យគេចូល comment គេហ្នឹងអ្នក comment comment បានប្រយោជន៍អីពួកអា comment រឹងមាំឡើង ស៊ូស៊ូ ស៊ូស៊ូ ជឿឲ្យសាក់ឆាតទៅពឹងពាក់អីមួយ មានបាននេះគេយ៉ាងគេយកមុខឲ្យឯងគេថាអូពួកល្អហើយ តាស៊ីមចូលស៊ីមណៃ ហេបាក់អីគាត់នេះគាត់ធ្វើដាក់ដៃដៃរឹងមាំឡើងអីចឹងហ្នឹងស៊ូស៊ូរឹងមាំឡើង ខ្លះខ្ជិលនឹងសរសេរទៀតកូពីគ្នា អាហ្នឹងហ្នឹងធ្វើដាក់ដៃទៅចឹង3 3ទៅរួចហើយ អើ យ៉ារឿងអីឯងនៅឯងមានរឿងអីស្នេហាការងារលុយកាក់បំណុល វាមានតែស្អីឯង នៅតែមានស្អីស្អីអាណមអញអត់ប្រយោជន៍ខាតការងារ ចាំខ្ញុំឆាតទៅប្រាប់បងឯងវិញ ហើយយកនិយាយទៅហ្មងទៅថៃ នៅហាង ចាំឆាតទៅឆាតទៅឆាតឆាតទៅច្រើនឯងលែងចូលមើលហ្នឹង ចាំខ្ញុំឆាតប្រាប់ឯងវិញសិតតែមនុស្សនៅណាហ៊ាននិយាយ ហា អីបង តែចឹង ឲ្យឲ្យឲ្យតែឲ្យតែមើលឆាតពួកអញចឹង អីទេទៅចាំខ្ញុំឆាតទៅមកឯងវិញ អីឯងនៅធ្វើឈូតឈូតចេះអញខាត ឆាតក៏ឆាតដែរប៉ុន្តែឲ្យតែឯងថាព្រមមកផ្ដល់អ្វីដែលឯងបញ្ហាហ្នឹងឲ្យប្រាប់ពួកអញមកឆាតមក private ក៏បានដែរខ្លាចខ្មាស់អីចេះមួយចុះពីរ បាទបង ទៅចុះ អត់មានគិតឈូតឈូតចឹងទេ ទៅសិនទេបង អើ ផឹកអីសិនទេ អីបង អេ ឯងឈប់អញ្ចឹងណាខូចមនុស្សអស់ហា បងណបងណមិញប្អូនសុំទោសហ៎បងអឺប្អូនអត់ហ៊ាននិយាយព្រោះខ្មាស់បុគ្គលិកគេឲ្យភ្ញៀវនៅក្នុងនោះ អើមិញថានៅកាហ្វេណាមនុស្សច្រើនហើយហ៊ាននិយាយឥឡូវ private ហើយហើយមានរឿងអីប្រាប់បងមកប្រាប់ឲ្យអស់មកអាប្អូនបង អឺវាអឺនិយាយប្រាប់ឯងថងទៅខ្ញុំវាវាតលុយហ្នឹងណាបងខ្ញុំជពាក់គេជាង10000នោះបងអើយហើយខ្ញុំរត់លែងរួចបងអើយហើយវាទៅវត្តចុះវត្តឡើងដាក់ពីនេះយកទៅដាក់នោះយកពីនោះមកដាក់នេះដល់ពេលឥឡូវវាឡើងចិត្ត10000នោះបងដល់ពេលអញ្ចឹងបានបាក់ចិត្តហ្នឹងណាបង អើអញស្មានតែមានរឿងស្អីចុះឯងយកលុយទៅធ្វើស្អីអាចពាក់គេទៅដល់ជាង10000នោះប្រហែលអញមានប្រពន្ធមានកូនណាអញមិនតាន់ហ៊ានជពាក់ណា100 1000ផងនោះ បងឲ្យបងធ្វើម៉េចឥឡូវបងប្អូនខុសហើយនេះហើយឥឡូវមានតែពឹងបងឯងហ្នឹងឥឡូវបងណមហើយបងណុយនេះបានជួយប្អូនបានប៉ុន្មានបងស្រួលមិនមកប្អូនទៅរកពីមីងពីអ៊ំមកទៀតសុំបងឯងអញ្ចឹងហ្មងហ្នឹង អើយប៉ុណ្ណឹងសិនបានហើយណាអញពងនេះពងបើកឡានមួយមេមួយក្រុមការងារនេះចូលខេត្តអញអត់បានចូលស្ដាប់ទេ បាទបាទបងបាទបាទអរគុណបងអត់អីទេបងចាំបងឯងទៅនេះចាំបងឯងចូលស្ដាប់ក៏បានដែរចឹងបាទបងបាទឥឡូវចង់សួរចិត្តបងឯងហ្នឹងណាបងម៉ែអាចជួយប្អូនបានប៉ុន្មានបើថានេះម៉ែជួយត្រឹម2500ទៅហើយប្អូនទៅរកបងណុយ2500ទៀតទៅទៅរកអ៊ំរកមីងទៀតបានប្រគ្រប់ឲ្យគេហ្នឹងណាបងបងអើយខ្ញុំមិនដឹងទៅរកអ្នកណាហ្នឹងបានរកតបងហ្នឹងនិយាយលេងសើចអីបងអើយខ្ញុំខ្លាចចិត្តពួកម៉ែចង់ងាប់ហើយនេះតែដោយសារមិញជួបម៉ែម៉ែផ្ដល់កម្លាំងចិត្តផ្ដល់អីហើយនិយាយមកឲ្យខ្ញុំសប្បាយចិត្តហ្នឹងណាហើយនឹកឃើញម៉ែថាស្រឡាញ់ដូចបងប្អូនបង្កើតហ្នឹងបានហ៊ានឆាតទៅរកបងឯងហ្នឹងបងជួយប្អូនម្ដងហ៎បងអឺគាត់លែងចូលមើលបាត់ហើយទេទៅបងណុយសិនអាឡូមេសូបង អាអាស្អី បាទបងមិញនៅហាងកាហ្វេអត់ហ៊ាននិយាយទេបង អើអញដឹងហើយអានំទៅប្រាប់អញមិញអានំគេទៅមកទៅបាត់ទៅមិញ បាញ់ដឹងហើយ ឯងឯងឯងទៅអាងអីឯងទៅហ៊ានគេដល់មើលទៀតនោះ ឯងជំពាក់គេតែដល់ពីសមត្ថភាពឯងឯងមកខែមកឯងរកបានមកឯងមានអីសំអាងបានជំពាក់គេដល់មកជាងតែពួកអញមានប្រពន្ធមានកូនហ្នឹងអញអញនិយាយថ្ងៃហ្នឹងអត់ឯងដល់ហ៊ានចេះអាណាដល់5000ដុល្លារទេដល់ពេលឯងលេងឯងខ្លួនឯងតាំងតែខ្លួនឯងចឹងឯងហ៊ានជំពាក់គេដល់មកជាងអើយអញអញអញខ្លាចឯងនេះ បង អាងអីមុនយាយជំពាក់គេឯងអាងអីឯងម៉ែឯងជួយបានអត់ខ្លួនយើងជួយខ្លួនឯងបានអត់អានេះដល់ជំពាក់គេដល់ប៉ុណ្ណឹងប៉ុណ្ណឹងអញគាត់នេះតិចជាប់ការងារតិចនិយាយគ្នាច្រើនណាស់ បង ប៉ុណ្ណឹងប៉ុណ្ណឹងតែដល់មកបានហើយ អឺបាត់បាត់ហើយមិនតបាននិយាយអីផង អមទី កែម៉ាក់នៅអត់ ម៉ាក់គាត់នៅលើហ្មង អឺហៅម៉ាក់តិចមើលបងសុំជួបតិចមើល អត់ចាបងចាបងអើយម៉ាក់គាត់សួរមានការអីមែនព្រោះគាត់រវល់ហ៎ អឺតលម៉ាក់មកមកបានស្រួលនិយាយគ្នា ហើយមករកគេទៅអីហ្នឹងអាទីមានអ្នកណាចង់ជួបឯងទេលុយម៉ឺនម៉ឺនគេពិបាករកណា មិញឯងដឹងហ៎ ម៉ែឪឯងទៅមកប្រាប់ពួកអញយ៉ាងហើយឲ្យពួកអញជួយហើយអាណាជួយឯងនេះអញរងថ្ងៃចេះលក់ដល់ជាងចាក់ទេហ្នឹង ចាញ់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 ឆ្ងាយទៅណាទៅកុំឲ្យឃើញមកណែកពូចអញមានអាណាអាយុប៉ុណ្ណឹងជិះពាក់គេដល់មើលចឹងឯងទៅទៅណាទៅទៅងាប់មកងាប់ទៅ ហើយចេះចាប់ឯងត្រូវចេះស្រ័យខ្លួនឯងមានអាណាគេជួយឯងដែរ អញជឿហើយពេលមានបញ្ហាសត្វតែប្រាប់មកផ្ដល់កម្លាំងចិត្តលើកទឹកចិត្តហាមានរឿងអីកុំលាក់ដល់តែពេលអញប្រាប់ដឹងតែឯងจะពាក់លុយគេឆាត់លែងតបលែងស៊ីនតែលែងចូល មិនចាំបាច់ផឹកផលិតផលផ្ទះលេខ2ទៀតទេខ្មែរយើងក៏មានតែទឹកឃ្មុំដ៏ឆ្ងាញ់ដែរតែទឹកឃ្មុំ Fresi រូបរាងដបថ្មីស្អាតទាន់សម័យកាន់ថតរូបក៏ស្អាតរសជាតិឆ្ងាញ់ស្រស់ស្រាយផលិតដោយក្រុមហ៊ុនធំគុណភាពល្អអាចជឿទុកចិត្តបានទិញជូនអ្នកមានគុណជូនពុកម៉ែយាយតាឬក៏ទៅដំណើរកម្សាន្តហើយបើមានកម្មវិធីអញ្ចឹងដាក់ទទួលភ្ញៀវក៏ត្រូវបើបានខ្លះស្អីឲ្យតែជាក់ទៀតអូយកាន់តែឆ្ងាញ់គាំទ្រផលិតផលខ្មែរគាំទ្រទឹកផ្លែឈើ Fresi ឆ្ងាញ់គុណភាពល្អ។